đôi đài đã khi ban đăng mà hỏi vẽ con chỉ mùi nâng digital transformation hay nâng ca adopt vẽ con chỉ mùi nâng workforce work from anywhere chắc tăng vì bạn để bot covid đọc cùng buồn máu nhưng khơi tha ca thưa ca nghĩa cứ nghiên ca phát đôi trang mình test đài chỉ đủ tới này ai thưa ca vì anywhere bà thưa ca vì te thưa ca vì hàng cà phêឬក៏ពីកន្លែងណាក៏បានដែលធ្វើម៉េចឲ្យ increase productivity របស់អ្នកទាំងអស់គ្នាអញ្ចឹងពាក់ព័ន្ធជាមួយនឹង endpoint security control គឺមានធ្វើការផ្លាស់ប្ដូរមែនតើដោយសារតែអីគេដោយសារតែនៅពេលដែលយើងធ្វើការ work from anywhere គឺមានការ attack កើនឡើងមែនតើនៅក្នុងហ្នឹងអញ្ចឹងពាក់ព័ន្ធជាមួយនឹង endpoint security control វាលែងជាការ optional ហើយគឺវា require នៅក្នុងការ enable ពាក់ព័ន្ធជាមួយនឹង security protection នៅក្នុង organization របស់យើងទាំងមូលតែម្ដងជំរាបសួរសួស្តីអ្នកនរគ្នាខ្ញុំមករាជា Network and Cyber Security នៅប្រសិទ្ធ Solution បាទអញ្ចឹងដូចដែលអ្នកនរគ្នាបានដឹងនៅខាងលើហើយពាក់ព័ន្ធជាមួយនឹងការ adopt ជាមួយនឹងការ workforce work from anywhere គឺធ្វើការ increase ពាក់ព័ន្ធជាមួយនឹង challenge ច្រើនដូចជា user មួយចំនួនគឺគាត់ប្រើប្រាស់ personal device ដើម្បីធ្វើការ access ទៅកាន់ corporate resource data ឬក៏ connect ចូលទៅកាន់ network អ្នកទាំងអស់គ្នាដោយអត់មាន security check ឬក៏ posturing check ណាមួយនៅក្នុងការ control មុននឹងគាត់ធ្វើការចូលនៅក្នុង network មួយទៀតដែរនៅពេលដែលគាត់ work from anywhere គឺ user គាត់ធ្វើការ connect ទៅកាន់ public Wi-Fi public network ឬក៏ពេលខ្លះគាត់អាចប្រើជាមួយនឹង VPN ដែលជា open VPN ឬក៏ VPN ណាមួយដែលអត់មានព័ត៌មានច្បាស់លាស់នៅក្នុងការប្រើប្រាស់អញ្ចឹងពាក់ព័ន្ធជាមួយនឹង data មួយចំនួនគឺវាអាចធ្វើការលេចធ្លាយឬក៏បែកធ្លាយទៅលើការប្រើប្រាស់ទាំងអស់នោះដូចគ្នាដែរហើយមួយទៀតនៅពេលដែលគាត់ប្រើជាមួយ public មានន័យថា network Wi-Fi ឬក៏ insecure network ក៏ដូចជានៅពេលដែលគាត់ប្រើជាមួយនឹង personal device connect ទៅកាន់ network របស់យើងឬក៏ corporate resource របស់យើងគឺអាចនឹងឆ្លងឬក៏ spread malware នៅពេលដែលគាត់ connect ចូលទៅឬក៏គាត់មកធ្វើការពី office វិញនៅក្នុង require ឬក៏កំឡុងពេលណាមួយដែលគាត់មក office អីចឹងទៅហើយមួយទៀតដែរពាក់ព័ន្ធជាមួយនឹង security control មួយចំនួនទៅលើ endpoint វាអត់អាចធ្វើការ integrate ជាមួយនឹង existing control របស់អ្នកគ្នាឧទាហរណ៍ដូចជាអត់អាច integrate ជាមួយនឹង firewall អត់អាច integrate ជាមួយនឹង mail security ឬក៏អត់អាច integrate ជាមួយនឹង another security control ដែលយើងអាចធ្វើការ share visibility ដើម្បីធ្វើទៅលើការ automate ឬក៏ respond ទៅលើ accident ណាមួយដែលយើងត្រូវការ handle នៅពេលដែលយើងជួបប្រទះនៅបញ្ហាឬក៏ accident ទាំងអស់ហ្នឹងហើយពាក់ព័ន្ធជាកន្លែងហ្នឹងដែរគឺពាក់ព័ន្ធជាមួយនឹង endpoint security មួយចំនួនគឺគាត់អាច fully protect ទៅលើ security ឬក៏ endpoint ទាំងអស់ហ្នឹងបានអញ្ចឹងធ្វើឲ្យមានពិបាកនៅក្នុងការ handle ឬក៏ handling ទៅលើការ respond ទៅលើ accident ហើយពាក់ព័ន្ធជាមួយនឹង challenge ផ្សេងៗទៀតគឺយើងមានច្រើនប៉ុន្តែនៅក្នុងថ្ងៃនេះខ្ញុំសូមចែករំលែកជាមួយនឹង unique challenge ខាងលើប្រហែលហ្នឹងបាទសម្រាប់ប្រសិទ្ធ solution យើងមាន solution ឬក៏ដំណោះស្រាយមួយសម្រាប់ជួយទៅកាន់អតិថិជនរបស់យើងបាទដែល solution មួយនេះយើងហៅថា manage endpoint detect and respond as a service អញ្ចឹងនៅក្នុង MEDR ឬក៏ EDR manage EDR របស់យើងហ្នឹងគឺយើងធ្វើការជួយទៅកាន់អតិថិជនពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ endpoint security control tool ដែល effective សម្រាប់អតិថិជនរបស់យើងហើយមួយទៀតតាក់ទងនឹង control ដែលយើងប្រើនេះគឺយើងប្រើជាមួយនឹង real time threat detection ហើយនឹង response យើងអាច centralize control ឬក៏ manage across the infrastructure របស់យើងឬក៏ user ឬក៏ device ដែលការ connect ចូលទៅក្នុង environment របស់យើងហើយមួយទៀតយើងប្រើ advanced analytics ដើម្បីធ្វើការ analyze ទៅលើ behavioral ដែលយើងប្រើប្រាស់ជាមួយនឹង AI ឬក៏ machine learning feature ដើម្បីធ្វើការឲ្យវា learn automatically ហើយនឹង respond ហើយមួយទៀតដែរយើងមានពាក់ព័ន្ធជាមួយនឹង SOC expert team ដែលយើងនឹងធ្វើការ continuous monitoring ទៅកាន់ event ឬក៏ accident ដែលកើតឡើងសម្រាប់អតិថិជនរបស់យើងដែរបាទដូចដែលអ្នកទាំងបានដឹងខាងលើរាល់ feature main ទាំងអស់នេះហើយដែលជួយសម្រួលឲ្យអតិថិជនរបស់យើងមានធ្វើការ secure បន្ថែមទៀតទៅលើ endpoint របស់គាត់ដែលស័ក្តិសមទៅលើប្រភេទ business ដូចជាពពួក education ពពួក healthcare financial ហើយនឹងផ្សេងទៀតសឹងតែគ្រប់ industry ដែលត្រូវការ protect ទៅលើ endpoint របស់ពួកគាត់ដែរអញ្ចឹងយើងមានជាដំណោះស្រាយ solution ល្អហើយអញ្ចឹងនៅក្នុងហ្នឹងអ្វីដែលជា recommend ក៏ដូចជា best practice នៅក្នុងហ្នឹងដែរអ្នកទាំងនេះគួរតែធ្វើម៉េចការ deploy EDR របស់យើងហ្នឹងទៅកាន់ device ក៏ដូចជា endpoint ទាំងអស់ហ្នឹងឲ្យវា secure ហើយ make sure ថាវា up to date ក៏ដូចជា healthy ហើយមួយទៀតអ្វីដែលជាចំណុចសំខាន់ដែរគឺអ្នកនេះគួរតែធ្វើការ test ហើយនឹង deploy
ទៅលើពាក់ព័ន្ធជាមួយនឹង accident ឬក៏ playbook ដែលនៅក្នុង EDR របស់យើងអាច integrate ជាមួយនឹង other security control ដូចជាខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងមាន next generation firewall មានZTNA មានពាក់ព័ន្ធជាមួយនឹង mail security ឬក៏ control ផ្សេងៗទៀតដែលយើងអាចធ្វើការ integrate បញ្ចូលគ្នាបានអញ្ចឹងយើងគួរតែតេស្តហើយនឹង deploy វាឲ្យ working well ដើម្បីយើង release ចូលទៅក្នុង production នៅក្នុងការប្រើរបស់ user របស់យើងហើយមួយទៀតដែរអ្នកនេះអាចធ្វើការ considering deploy multi factor authentication សម្រាប់ការធ្វើការ log in ឬក៏ access ទៅកាន់ corporate app របស់អ្នកនរគ្នាឬក៏មួយទៀតយើងអាចប្រើពាក់ព័ន្ធជាមួយនឹងនៅពេលដែលគាត់ connect ZTNA ឬក៏ VPN ចូលទៅក្នុង corporate network របស់យើងហើយដូចគ្នាដែរ MFA ក៏យើងអាចប្រើនៅក្នុងការ log in ចូលនៅក្នុង device ដែរឧទាហរណ៍ថានៅពេលដែលគាត់ទៅផ្ទះគាត់ធ្វើការបើកម៉ាស៊ីនអញ្ចឹងនៅពេលដែលគាត់ទៅផ្ទះគាត់ធ្វើការបើកម៉ាស៊ីនគាត់ត្រូវការ import token ឬក៏គាត់ត្រូវការ approval ទៅលើ MFA មួយតង់ទៀតសិនដើម្បីគាត់អាច log in ចូលទៅក្នុងម៉ាស៊ីនហ្នឹង successfully ហើយមួយទៀតដែរយើងគួរតែមានជា program ទៅលើគេហៅថា cyber security training awareness ដើម្បី make sure ថា user របស់យើងនៅពេលដែលគាត់ work from anywhere នៅពេលដែលគាត់ access data ឬក៏គាត់ធ្វើការប្រើប្រាស់ជា daily operation សម្រាប់ productive របស់គាត់ហ្នឹងគឺគាត់ understand ពី basic cyber security ឧទាហរណ៍ដូចជាពពួក phishing តើ phishing វាដំណើរការមិនហើយយើងធ្វើម៉េចឲ្យ user គាត់ understand ទៅលើការ analyze ឬក៏ធ្វើការអានមុននឹងទៅការ click លើ link ឬក៏អីផ្សេងបាទឬក៏មួយទៀតយើងអាចព្យាយាមឲ្យគាត់យល់អំពីការ access ទៅកាន់ public URL ណាមួយដែលគាត់អត់ច្បាស់លាស់គាត់ចេះ click download click access នេះ access no អីចឹងតែអញ្ចឹងកន្លែងនេះគឺជាចំណុចសំខាន់មួយដែរហើយចំណុចចុងក្រោយបើទោះបីអ្នកនរមាន expert team ឧទាហរណ៍ SOC មិនចោះហើយនឹង strong security control ទៅលើ endpoint នេះប៉ុន្តែអ្នកនេះត្រូវ complete ថាអ្នកទាំងអស់គ្នាត្រូវតែ regularly implement patch update ហើយនឹងព្យាយាមធ្វើម៉េចឲ្យ user ក៏ដូចជា device ទាំងអស់ហ្នឹងគឺគាត់ប្រើប្រាស់ទៅតាមគេហៅថា policy នៃ IT ឬក៏ security របស់យើងដែរដើម្បីធ្វើម៉េចឲ្យ security operation ក៏ដូចជាការប្រើប្រាស់របស់ user របស់យើងហ្នឹងវា align ជាមួយនឹង security program របស់យើងដែរបាទអញ្ចឹងជាចុងបញ្ចប់អ្វីដែលជាចំណុចសំខាន់នៅក្នុងវីដេអូមួយនេះគឺខ្ញុំចង់ផ្ដាំផ្ញើទៅអ្នកនាងថាពាក់ព័ន្ធជាមួយនឹង endpoint security វាមិនមែនជា optional ទេសម្រាប់ trend ឬក៏បច្ចុប្បន្នដែលយើងត្រូវការ protect ទៅលើ endpoint ក៏ដូចជា user របស់យើងពី cyber attack អញ្ចឹងពាក់ព័ន្ធជាមួយនឹង endpoint security គឺជាចំណុចសំខាន់ហើយនឹង must require នៅក្នុងការប្រើប្រាស់ក៏ដូចជា protect ទៅលើ endpoint ឬក៏ device របស់អ្នកនេះមុនធ្វើការ access ចូលនៅក្នុង network ឬក៏ make sure ថាការប្រើប្រាស់របស់ user របស់យើងនឹងគឺ always secure ហើយអ្នកនេះ make sure ថាពាក់ព័ន្ធជាមួយនឹង device របស់យើងគឺ healthy ដូចគ្នាបាទអញ្ចឹងជាចំណុចចុងក្រោយពាក់ព័ន្ធជាមួយនឹងការ secure ទៅលើ endpoint វាមិនមែនមានន័យថាចាំបាច់ក៏បានអត់ក៏បានទេមកដល់ពេលនេះគឺអ្នកនេះត្រូវតែ deploy ត្រូវតែសិក្សាទៅលើការ secure ទៅលើ endpoint security ហើយពាក់ព័ន្ធជាមួយនឹង manage EDR as a service គឺជាដំណោះស្រាយរបស់អ្នកទាំងអស់គ្នាដែលយើងមានទាំង strong security control ហើយនឹង strong SOC expert team សម្រាប់ធ្វើការ continuous support ទៅលើការប្រើប្រាស់របស់ user ឬក៏ operation របស់អ្នកនេះក៏ដូចជាធ្វើការ provide report ក៏ដូចជា training ទៅអ្នកនេះដូចគ្នាដែរអរគុណអ្នកទាំងនេះសម្រាប់ការតាមដានវីដេអូមួយនេះអញ្ចឹងបើសិនអ្នកនេះមានចម្ងល់ឬក៏ត្រូវការដំណើរការពាក់ព័ន្ធជាមួយនឹងសេវាកម្មមួយនេះអ្នកនេះអាចធ្វើការ comment ឬក៏តាក់ទងមកក្រុមការងាររបស់ប្រសិទ្ធនៅក្នុង reception ដើម្បីធ្វើការស្វែងយល់ឬក៏សិក្សាបន្ថែមទៅលើសេវាកម្មមួយនេះខ្ញុំបាទមកតារាសូមអរគុណសូមជម្រាបលា